អស់មុខហ្នឹងមុខអស់សោះចំមោះច្រើនតមតមចំណៃតិចទៅវាអត់ស្រេចចេញទេតមស៊ីណាមកព្រឹក5000ហ្នឹងស៊ីរបស់ណាតិចតិចកុំស៊ីរបស់ហលប្រអប់ធុកអ៊ីងវ៉ាន់ចុះអ៊ីសិនមិនឆៃនឹងលោនស្នាមទៅកុំញិចទៅញិចខូងសាច់មុខមាត់វាអត់មានប្រហោងទេអញ្ចឹងមិនថាកុំឲ្យញិចសុខចិត្តបើមានទិញអាថ្នាំវាមកបោកកុំញិចបោកមកវាមកដោយណាទិញនេះសកតទៅជន់ឈាមធ្វើរៀបចំធ្វើរៀបធ្វើអីដាក់ឲ្យវាដេកស្រួលស្អាតអាយអូនេះជុំនៅ52k ដាក់ទៅសិតតបបាននោះជិត 10k ណាអាយុ34ជិត 10k សំសាសំសាឲ្យស្មោះបេះដូងពាន់ជើងអូអាមួយនោះអត់មានអត់មានណាក៏បានស្អីខ្លះអត់មានបេះដូងទេនិយាយសរសៃទាំងអស់អានមិនទាន់សូសគេគេសរសៃសារស្អាតស្អាតពេញឯណាពេញពេញលេងពេញស្អាតហ្នឹងពេញស្អាតពេញលេងសាប៊ុនពេញលេងហ្មងផ្លឹបផ្លឹបហ៎ថាគេថាអាយុ34អូពេញស្អាតណាស់ចាក់ហ្នឹងញុំអាយអត់មានពេញទេអត់តែបាក់ដងកំប៉ាំងមកវិញជួយដល់ណាបានប្រៃមែន